សួស្តីបងប្អូនទាំងអស់គ្នាយើងមកធ្វើការកាត់សម្អាតកញ្ចក់ជើងទៀតឯណាប់ចិត្តអើយកញ្ចក់គាត់នេះម្រាមជើងគាត់ខាន់កាត់យូរចឹងវាក្រិនណាក្រិនទៅយើងធ្វើការកាត់សម្អាតសាច់នេះណាប់ចិត្តយើងចាប់កាត់អាជើងដែលកូនជើងនេះវាក្រិនក្រិនខ្លាំងហ្មងជើងអ្នកណាក៏ដូចជើងអ្នកណាដែរណាប់ចិត្តអើយអាកូនជើងមួយហ្នឹងមកកត្រៃបាត់ហើយនិយាយថាសាច់វាណែនដែរចឹងណាហ្នឹងហើយយើងធ្វើការកាត់តម្រឹមតម្រឹមវាមកសាច់ក្រិនក្រិនហ្នឹងប៉ុន្តែចង់និយាយថាចែភ្ញៀវខ្លះគាត់ខ្លាចអឺដាច់សាច់តែគាត់ចឹងណាគាត់ថាកាត់ច្រាប់ច្រាប់វាថាស្បែកក្រិនក្រិននៅក្រៅក្រៅតិចតិចបានហើយកុំកាត់ជ្រៅពេកកុំលូកខ្លាំងពេកហ្នឹងហើយយើងតាមចិត្តភ្ញៀវទៅណាប់ចិត្តអើយកុំលូកគាត់ខ្លាំងពេកគាត់សគាគាត់អីចឹងណាហ្នឹងហើយយើងកាត់អាសាច់ចេញចេញក្រៅហ្នឹងមកបាច់លូកបាច់ជ្រៅអីពេកតម្រឹមតម្រឹមឲ្យគាត់មកដោយសារតែគាត់ថាអាកញ្ចក់ដែលចាក់គៀនគៀនហ្នឹងវាលមាស់ដែរចឹងណាខានកាត់យូរទៅវាលមាស់លមាស់អ៊ុលអ៊ុលអាម្រាមជើងហ្នឹងធ្លាប់កាត់អត់កាត់អត់បានទេបងប្អូនចឹងទៅវារៀងលមាស់លមាស់លមាស់ជើងចឹងណាហ្នឹងហើយតែងូតទឹកមួយអីចឹងត្រូវទឹករិចរិចចឹងឡើងគៀនគៀនហ្នឹងគឺលមាស់ហើយចឹងយើងកាត់អាខាងខាងឲ្យអស់មកដើម្បីកុំឲ្យវាមានការរមាស់ហ្នឹងហើយកាត់តម្រឹមតម្រឹមកាត់ម្រាម4ហ្នឹងទេណាប់ចិត្តទៅមេជើងវាកប់តិចក្រាញ់តែយើងកាត់ទៅវាកុំឲ្យវីដេអូវាវែងពេកចឹងណាយើងធ្វើការកាត់សម្អាតតែម្រាមជើង4ហ្នឹងកាត់គៀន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 នឹងចេញមកដើម្បីកុំឲ្យវាមានការលមាស់ណាកាត់សាច់កាត់អីគៀនគៀននឹងអស់មករួចហើយយើងរុះវាឲ្យស្អាតទៅរួចរាល់ហើយណាប់ចិត្តអើយយើងមិនកាត់អីជ្រៅពេកទេហ្នឹងហើយមានតែប៉ុណ្្នឹងវីដេអូកាត់សាច់កញ្ចក់។